យុធមនិតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានអញ្ជើញជួបប្រជុំជាមួយក្រុមការងារកងវិស្វកម្មរៀបចំដំណើរទស្សនកិច្ចតាមបន្ទាត់ព្រំដែននៃប្រទេសកម្ពុជាភាគឦសានដែលនឹងចាប់ផ្ដើមចេញនៅថ្ងៃទី7ខែកញ្ញារៀងរាល់ចុងសប្ដាហ៍រហូតដល់ចុងឆ្នាំ2024ដើម្បីរួមសហការគ្នាធ្វើឲ្យការរៀបចំដំណើរទស្សនកិច្ចទិសឦសានដោយឥតគិតថ្លៃទៅកាន់តំបន់បណ្ដោយព្រំដែនប្រព្រឹត្តទៅដោយរលូននិងបានប្រសើរឡើងអាយដាមនៃភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននិងជាប្រធានក្រុមការងារសម្របសម្រួលដំណើរទស្សនកិច្ចបានអញ្ជើញជួបប្រជុំជាមួយក្រុមការងារកងវិស្វកម្មរៀបចំដំណើរទស្សនកិច្ចតាមបន្ទាត់ព្រំដែននៃប្រទេសកម្ពុជាភាគឦសានដែលនឹងចាប់ផ្ដើមចេញនៅថ្ងៃទី7ខែកញ្ញារៀងរាល់ចុងសប្ដាហ៍រហូតដល់ចុងឆ្នាំ2024កិច្ចប្រជុំធ្វើឡើងនៅព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2024នីតិស្តីការក្រសួងព័ត៌មានដោយផ្តោតជាសំខាន់លើការត្រៀមរៀបចំដំណើរទស្សនកិច្ចទិសឦសានដោយឥតគិតថ្លៃទៅកាន់តំបន់បណ្ដោយព្រំដែននៅក្នុងខេត្តត្បូងឃ្មុំក្រចេះមណ្ឌលគិរីរតនគិរីនិងខេត្តស្ទឹងត្រែងលើកដំបូងនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2024និងបន្តបន្តរៀងរាល់ចុងសប្តាហ៍ដល់ដំណាច់ឆ្នាំ2024នេះអាយដាមរដ្ឋមន្ត្រីនៃភត្រាបានគូបញ្ជាក់ថានៅថ្ងៃទី7ខែកញ្ញាចុងសប្តាហ៍ខាងមុខនេះក្រុមការងារសម្របសម្រួលដំណើរទស្សនកិច្ចនឹងជួបដំណឹងទៅកាន់បងប្អូនប្រជាពលរដ្ឋចំនួន200នាក់ដែលបានចុះឈ្មោះមុនដំបូងគេទៅទស្សនកិច្ចនៅតាមក្រវ៉ាត់ព្រំដែនទិសឦសានដោយចេញដំណើរពីម៉ោង4ព្រឹកហើយត្រឡប់មកវិញនៅម៉ោង16រសៀលសម្រាប់ដំណើរទស្សនកិច្ចគឺមានសារៈសំខាន់ដើម្បីផ្តល់ជូនដល់សាធារណជនបានជ្រាបពីស្ថានភាពជាក់ស្ដែងនៅតាមបណ្ដាខេត្តជាប់ព្រំដែននៅក្នុងខេត្តត្បូងឃ្មុំក្រចេះមណ្ឌលគិរីរតនគិរីនិងខេត្តស្ទឹងត្រែងដើម្បីឲ្យប្រជាពលរដ្ឋបានដឹងនិងឃើញដោយផ្ទាល់ពីកិច្ចការពីអធិបតេយ្យជាតិនិងបូរណភាពទឹកដីដែលរាជរដ្ឋាភិបាលកម្ពុជាមិនដែលប្រងើយកន្តើយទោះបីក្នុងវិនាទីណានោះឡើយជាមួយដំណើរទស្សនកិច្ចនេះដែរក៏ដើម្បីផ្តល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋបានឃើញដោយផ្ទាល់នៅការអភិវឌ្ឍជាក់ស្ដែងនៅតាមតំបន់ព្រំដែនការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវក្រវ៉ាត់ព្រំដែននិងការអភិវឌ្ឍជារួមរបស់ប្រជាពលរដ្ឋក្នុងភូមិភាគឦសានកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល